នាយករៀបចំព្រឹត្តិការណ៍ Marathon បានចាត់ទុកជាសន្ទុះគ្រប់គ្រងដល់ខ្លាំងខ្លាបំផុតមិនធ្លាប់មានសម្រាប់ព្រឹត្តិការណ៍កីឡារត់ប្រណាំងកំសាន្ត AIA Ping Run ដែលបានធ្វើឡើងដើម្បីអបអរសាទរជោគជ័យដល់ត្រចះត្រចង់នៃព្រឹត្តិការណ៍ SEA Games ASEAN Para Games ឆ្នាំ2023រត់កំសាន្តដើម្បីសុខភាពសុខធម៌និងកាត់បន្ថយជំងឺមហារីកសដនដែលត្រូវបានប្រារព្ធធ្វើឡើងកាលពីព្រឹកថ្ងៃទី22ខែតុលាឆ្នាំ2023នៅមុខសួនច្បារវត្តបទុមបតីរាជធានីភ្នំពេញដោយមានអ្នកចូលរួមរត់3600នាក់ឯកឧត្តមបណ្ឌិតទេសរដ្ឋមន្ត្រីថោងខុនប្រធានគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានមានប្រសាសន៍ថាគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានសហការជាមួយនឹងក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិត AIA រៀបចំកម្មវិធីរត់កំសាន្តដើម្បីអបអរជោគជ័យដល់ត្រចះត្រចង់នៃព្រឹត្តិការណ៍ SEA Games ASEAN Para Games ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតថ្មីៗនេះក្រោមប្រធានបទកីឡារត់ក្នុងសន្តិភាពយើងទាំងអស់គ្នារត់កំសាន្តដើម្បីសុខភាពសុខធម៌និងកាត់បន្ថយជំងឺមហារីកសូដង់រត់ដើម្បីភាពស្អាតនិងបៃតងពិសេសរត់ដើម្បីសុខភាពសាមគ្គីភាពនិងមិត្តភាពអន្តពលិកជាតិអន្តរជាតិបានចូលរួមរត់កំសាន្តទាំងអស់ចំនួន3601នាក់ក្នុងនោះអន្តពលិកចំនួន3350នាក់និងជាអ្នករត់បរទេសស្នាក់នៅកម្ពុជាចំនួន251នាក់ឯកឧត្តមបណ្ឌិតទេសរដ្ឋមន្ត្រីថោងខុនបានគូសបញ្ជាក់បន្ថែមក្រោយចប់ព្រឹត្តិការណ៍នាយកចាត់ការទូតទៅព្រឹត្តិការណ៍កីឡារត់ប្រណាំងរបស់កម្ពុជាលោកសែនផល្លាបានឲ្យដឹងថានេះជាការរៀបចំឡើងជាលើកទី1ដើម្បីអបអរសមិទ្ធផល SEA Games និង ASEAN Para Games ឆ្នាំ2023ជាប្រវត្តិសាស្ត្រដំបូងរបស់កម្ពុជាអ្វីជាការកត់សម្គាល់ការផ្សព្វផ្សាយចុះឈ្មោះទទួលអ្នកចុះឈ្មោះចូលរួមរត់ប្រណាំងមានរយៈពេលត្រឹមតែ1ខែប៉ុណ្ណោះប៉ុន្តែគណៈកម្មាធិការទទួលបានអ្នករត់ជាតិនិងអន្តរជាតិជាង3600នាក់ដោយចំនួនដ៏ច្រើននេះបញ្ជាក់ឲ្យឃើញពីទឹកចិត្តរបស់កីឡាករកីឡាការិនីប្រជាជនកម្ពុជាយើងស្រឡាញ់និងមានមោទនភាពចូលរួមរត់ប្រណាំងលោកសែនផល្លាបានសង្កត់ធ្ងន់ថានេះជាសន្ទុះគាំទ្រដ៏ខ្លាំងក្លារបស់ប្រជាជនកម្ពុជាក៏ដូចជាអ្នករត់អន្តរជាតិជាច្រើនទៀតដែលបានចូលរួមរត់កំសាន្តនេះដើម្បីរំលឹកនៅអនុស្សាវរីយ៍នៃការរៀបចំ SEA Games ASEAN Para Games ឆ្នាំ2023ដែលកម្ពុជាទទួលធ្វើជាម្ចាស់ផ្ទះប្រកបដោយភាពជោគជ័យដ៏ត្រចះត្រចង់ក៏ដូចជាព្រឹត្តិការណ៍កីឡាមួយដែលប្រកបដោយអត្ថន័យខ្លឹមសារដ៏ធំធេងរបស់ជាតិយើងផងដែរបំណងរបស់អ្នករត់ប្រណាំងទាំងឡាយចង់ឲ្យរៀបចំព្រឹត្តិការណ៍កីឡាបែបនេះឲ្យបានរៀងរាល់ឆ្នាំដើម្បីរំលឹកនៃការចងចាំដ៏ល្អៗព្រមទាំងរត់ប្រណាំងដើម្បីសុខភាពសុខធម៌សុខភាពមិត្តភាពសាមគ្គីភាពទៀតផងសម្រាប់ព្រឹត្តិការណ៍នេះមានវិញ្ញាសា3ដាក់ឲ្យអត្តពលិកចូលរួមប្រគល់ប្រជែងរួមមានរត់10គីឡូម៉ែត្ររត់5គីឡូម៉ែត្រនិងរត់2.5គីឡូម៉ែត្រ